ជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីពីខាងក្រុមហ៊ុន Karma Kit យើងខ្ញុំហើយថ្ងៃនេះខ្ញុំនឹងលើកយកបង្ហាញលោកអ្នកអំពីការអាប់ឡូតរថយន្តដាក់លក់របស់ ប្រៃវេតសេលឡឺបាទចង់ដឹងថាតើការអាប់ឡូតព័ត៌មានរថយន្តនិងវិធីផ្សេងៗទៀតធ្វើយ៉ាងដូចម្តេចតោះតាមដានទាំងអស់គ្នាដំបូងសូមចូលទៅកាន់អេបCarmaKitបាទសូមចុចសញ្ញាត្រេបន្ទាប់មកសូមឡុកអិនអាខោនរបស់លោកអ្នកចូលបើសិនជាមានអាខោនរួចរាល់ហើយបើសិនជាមិនទាន់មានសូមរីជីស្ទ័រអាខោនជាប្រភេទប្រៃវេតសេលឡឺបាទនៅពេលលោកអ្នក Sign up account rồi hai, bạn tọa mà tiếp, xong xoay rộp bị thang sell my car. Và đọng bày upload parameter đã lũ, đọng bọc private seller. Và chẳng xong cho được càng bị thang sell my car đọng ọc ní. Và bạn tọa mà lúc nét nâng khen cái tiền bạn tọa. Đọng bày selectory package này càng subscribe đã lũ, đọng bọc lúc nét chỉ bộ phê private seller. Và đòi miền chỉ bộ phê premium, standard, light, nâng free. ហើយក៏សូមបញ្ជាក់ផងដែរแอปแพ็คเกจរបស់យើងទៅតាមកញ្ចប់ព្រីមៀមស្តែនដាតឡាយនិងហ្វ្រីគឺមានទៅតាមព័ត៌មានផ្សេងៗដូចជាព្រីមៀមមានទៅតាមចំនួនឡានដែលអាចដាក់លក់បានលោកអ្នកអាចមើលទៅតាមកញ្ចប់នីមួយៗនៃព័ត៌មានបានបាទឥឡូវនេះខ្ញុំគ្រាន់តែធ្វើបទបង្ហាញអញ្ចឹងខ្ញុំនឹងសិលេកយកកញ្ចប់ជាប្រភេទព្រីមៀមបាទ បន្ទាប់មកទៀតចូលមកកាន់ផ្ទាំងបន្ទាប់បាទជាផ្ទាំងដែលត្រូវបំពេញព័ត៌មាននៃម៉ាកឬក៏ផ្នែកផ្សេងៗនៃរថយន្តបាទឥឡូវនេះខ្ញុំនឹងចុចពាក្យម៉ាកបាទបន្ទាប់មកស្វែងរកម៉ាករថយន្តរបស់យើងគឺប្រភេទជា Toyota បាទឥឡូវនេះខ្ញុំនឹងចាប់ដើមស្ក្រូលរមើលម៉ាក Toyotaបាទប្រហែលជានៅខាងក្រោម បាទឥឡូវនេះខ្ញុំនឹងស្ក្រូលចុះក្រោមមើលបាទបន្ទាប់មកសិលេកយកពាក្យតូយូតារួចចុចពាក្យថាណេកបាទរួចជ្រើសរើសម៉ូដែលនៃរថយន្តបាទជាប្រភេទកាមេរីបាទបន្ទាប់មកចូលដល់បេតបាទជាប្រភេទនៃទូរថយន្តគឺ HLE បាទបូឌីថាយបាទប្រភេទរថយន្តរបស់យើងគឺប្រភេទជាស៊ីដានបាទ บ่าประปอนเปรงខ្ញុំនឹងយកពាក្យថាប្រភេទជាសាំងបាទប៉េត្រូលបាទបន្ទាប់មកទៀតដល់ដ្រាយឆាយបាទប្រព័ន្ធរំវល់កង់របស់យើងដោយកាមេរីរបស់ខ្ញុំគឺពងមួយបាទប្រព័ន្ធរំវល់កង់មុខ ដល់ត្រង់ស្មីសិនបាទប្រព័ន្ធប្រអប់លេខគឺអូតូម៉ាទិកបាទបន្ទាប់មកទៀតចូលមកដល់ទ្វារបាទទ្វាររថយន្តនៃកាមេរី HLE 07 គឺមាន 4 បាទកន្លែងអង្គុយមាន 5 បាទមកដល់ហ្គែរប្រព័ន្ធប្រអប់លេខគឺមាន 5 លេខបាទបាទទំហំស៊ីឡាំងមាន 4 ស៊ីឡាំង ឆ្នាំផលិតបាទខ្ញុំយកឆ្នាំ 2007 ឲ្យចំម៉ាកបាទខែផលិតគឺខែ 12 December បាទរួចចុចពាក្យថាដាំបាទមកដល់ engine capacity ទំហំម៉ាស៊ីនរបស់យើងគឺ 2400cc លេខតួម៉ាស៊ីនគឺផ្ដើមដោយ 4T1BE បាទអញ្ចឹងវាយទាំងអស់គ្នា Bộ Supercharge từ bộ quan tiệm bộ bảo miễn dô yes và ọt dô no car condition là một tất nhóm dô use và hữu trách bị thả nét từ một và cho một cam tiền bằng tốt cứ select feature cứ chữ feature này rụt dốn và option bỏ làm bỏ lộ nét và bảo miễn option là đài miễn là nông rụt dốn bỏ lộ nét à rộ mớ hay thịt dô và miễn đôi chia ប្រព័ន្ធកាមេរ៉ាឬដំបូលបើក
ជួបគ្នាក្នុងវីដេអូក្រោយពីក្រុមហ៊ុន Karma Kit.